ល្វែងអស់ស្មោដែរអ្នកធម្មតាទៅព្រះគ្រូឡានដែលយើងចាំគួរស្រាប់តែយើងបានទៅតែមិនមានព្រះសុខបីគេចូលប្រមាណជួយព្រះវាហើយមកឲ្យបទទៅដែលជំនឿសារៈបានទៅចំពោះទៅតែជំនឿដែលបានបានជឿនឹកទៅបណ្ឌិតសៀវទាំងហ៊ុនជាកាយមកព្រះគុណទៅហើយបានតែជឿបង្ហាញព្រះរមចាក់ដីដែលតាមព្រះរមស្រីជាភេទនេះជាមហាបេដេរបស់ខ្ញុំកាលណាផងបេដេររបស់ហើយជាព្រះរមនៅក្នុងសំណាក់របស់ព្រះរមជាទីបានហើយចាក់ដីនឹងមហាអស្ចារ្យណាស់អាចារ្យបៃរិនបតាមមកធ្វើខាងក្រោមបានបីចានធ្វើបីចានធ្វើមួយបីចានធ្វើនេះបានថាបីចានធ្វើនេះយកទៅសម្រាប់ដាក់ធ្វើខាងក្រោមអាចារ្យជំនាញថាខាងក្រោមបោះហើយក៏ដាក់បត្រៃទៅណោះហើយកណ្ដាលដាក់បត្រៃទៅណោះនៅចំពោះកាកម្លាថ្មកែវខាងលើនោះដាក់ព្រះបរមសារីរិកធាតុក្នុងព្រះសម្មាសម្ពុទ្ធយើងសូមអរគុណព្រះសម្បាទកាប្រកាសថាព្រះវិហារសារមោផលព្រះទីរោអង្គរបស់ព្រះអង្គរបស់យើងរាជរបស់អរគុណអ្នកពុទ្ធអាឡាមើជាដល់ប្រពុតលឿនដៃជាច្រើនពុទ្ធអាឡាមើជាដល់ប្រទមមានបញ្ញាច្រើនពុទ្ធអាឡាមើជាដល់ប្រសើរដែលឥឡូវទៅទទួលរបស់គោចរប៉ុន្មាននេះមានមហាសាស្ត្រស្របចំបាត់ត្រូវច្រើនចំនួនធូបសម្បត្តិដែលរាសម្បត្តិដូចជាសម្បត្តិយុសម្បត្តិអាតំព្រះអាឡាគុណបានលើនេះរបស់លោកគតរៈសម្បត្តិគឺអ្នកមានផល4ទៅ1ជាបរិយាសានិជានោះគឺអរមេរីគឺបុគ្គលដែលបានជួយនោះអរមេរីអបោតោសាមបទាតាសាមនោះលឿនលឿនសាមបទាអបោតោដល់វាព្រះមហាសម្ពាធគោរពដោយព្រះមហាព្រះអ្នកលោកអង្គរព្រះចេះស្ដាប់ព្រះបុរសព្រះអង្គទូលព្រះព្រះតាមអស់ព្រះពុទ្ធសម្ពាធគោរពដោយព្រះសម្បត្តិគោរពដោយព្រះចរចរព្រះមានមេត្តាសម្ពាធព្រះសម្ពាធសម្ពាធយុវសម្ពាធបរពោតឲ្យយុវបុគ្គលដែលបានទួលបុគ្គលសម្ពាធនៅបរពោតដល់យុវ
បាទមើលចូលរួមរួមដំណើរទៅចូលអាមតាអង្គុយទៅរើសបានបានជួយកោះហើយមកបានជាលសតាមកាវិមានសរុបការរកតាមកបលតាមានធ្វើរបស់ស្អាតសង្ឃថាឡាមានសកលរឿងនឹងស្អាតចាក់ទៅរបស់វិជាហើយទេប្រហែលតាមស្ដេចចាក់កោះចាស់ព្រួយលើចំណុចទៀតណាមួយជាជាមកខាងបាត់ទៅរើសបាន